នុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីប៉ិតជាមានន័យណាស់លោកហេងឡុងបានបង្ហោះរូបលើបណ្ដាញសង្គមដែលមានរូបលោកព្រាបស្វណ្ណនិងខេមរៈស្រីមុនដោយលោកបាននិយាយថាចាថាតើលោកហេងឡុងបាននិយាយបែបណាបន្ទាប់ពីឈរថតរូបជាមួយនឹងតារាជាច្រើនដួងដែលនៅផលិតកម្មខុសគ្នានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាមុននេះបន្តិចបើយើងតាមគេហទំព័រ Facebook របស់ប្រធានសមាគមសិល្បករខ្មែរលោកហេងឡុងបានសរសេរដោយមានខ្លឹមសារថាទោះធ្វើការនៅផលិតកម្មផ្សេងគ្នាក៏នៅតែរាប់អានគ្នាដោយបងប្អូនអ្វីៗគឺដើម្បីសិល្បៈខ្មែរអរគុណដែលបានគ្រប់គ្រងអមជាមួយសារនោះលោកហេងឡុងបានធ្វើការបង្ហោះរូបភាពមួយសន្លឹកដែលមានលោកខេមរៈស្រីមុនលោកព្រាបស្វណ្ណអុកញ៉ាលេងនវត្រាលោកខេមយឹមតាស្រងនិងតនច័ន្ទសីមាក្រោយពីបង្ហោះរូបនេះរួចមានមហាជនជាច្រើនបាននាំគ្នាខមមិនថាសូមសរសើរដល់បងប្អូនទាំងអស់គ្នាដែលចេះសហការគ្នាអ្នកខ្លះក៏លើកឡើងថាគួរតែយកបងមុនមកកឡាក់ស៊ីដែរហើយបងស្រួលរកស៊ីជាមួយគ្នាកុំជីកទៅមកសំទោសនេះគ្រាន់តែជាការគិតរបស់ខ្ញុំទេចាលោកហេងឡុងបានធ្វើការបង្ហោះរូបភាពមួយស្លឹកដែលមានលោកខេមរៈស្រីមុននិងលោកព្រាបស្វណ្ណអ្វីដែលសំខាន់នោះជាមួយនឹងគ្រួសារកឡាក់ស៊ីនវត្រាតែម្ដងដោយនៅក្នុងនោះលោកហេងឡុងក៏បានសរសេរភ្ជាប់ជាមួយនឹងរូបភាពនេះថាទោះធ្វើការនៅផលិតកម្មផ្សេងគ្នាក៏នៅតែរាប់អានគ្នាដោយបងប្អូនអ្វីៗគឺដើម្បីសិល្បៈខ្មែរអរគុណដែលបានគាំទ្រក្រោយពីឃើញរូបភាពនេះក៏បានធ្វើឲ្យមហាជនមួយចំនួនបានគិតថាប្រហែលជាលោកខេមរៈស្រីមុនមិនយូរនោះទេនឹងដើរចូលក្លាក់ស៊ីនវត្រាដែរហើយអ្នកខ្លះក៏បាននិយាយថាចង់ឲ្យលោកខេមរៈស្រីមុនចូលទៅក្នុងក្លាក់ស៊ីនវត្រាតែម្ដងដើម្បីស្រួលរកស៊ីជាមួយនឹងលោកអុកញ៉ាលេងនវត្រាចាតើប្រិមិត្តវិញយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា